ឆ្នាំអូ 16 សូមកុំភ្លេចអញ្ជើញទៅទស្សនាកំពូលរឿងកំរូគឺកំពូលរឿងឆ្នាំអូ 16 នឹងចាប់បញ្ចាំងពីថ្ងៃនេះតទៅនៅរោងភាពយន្តកាត់ពីតល